អឺទៅណាចប់ ខ្ញុំអញឆក់លុយ200សិនមក ម៉ាន 200ទៅប៉ែតអស់លុយហ្នឹង នេះឲ្យមើលអញមានលុយណាអញមិនឃើញ ហើយបើអត់លុយផងកំប្រឹងលោកប៉ាអញមានសង្ឃឹមមិនចុះ អញលោកឯងដឹងពីចិត្តអញថាវាតទេស្អាតឃើញអត់អញមិនចេះតែថាទេអញអត់មែនណាហើយឯងដូចមិនដែរដឹងអញវេទនាចង់ងាប់ឯងរងថ្ងៃបានព្រឹកខ្វះងាកហ្នឹងអញមានលុយមកពីណា ទៅប៉ែតខ្វះលុយតិចតួចហ្នឹងអញមករកពួកម៉ាក់ទៅ អញវាអត់អញទៅកុហកធ្វើស្អីអញអត់មែនតា អញវានឹកឃើញតែពួកម៉ាក់ឯងហ្នឹងអី អើយបើអញមានលុយមែនណាអញមិនមែនមកបោះសម្រាប់មុខផ្ទះចឹងទេ ហើយខ្ចីលុយនឹងពាក់ព័ន្ធអីមួយបោះសម្រាមហ្នឹង ហ៎បើអញមានលុយជួឈ្នួលអញចាំបាច់បោះខ្លួនឯង ខ្ចីលុយសោះមកពាក់ព័ន្ធនឹងបោះសម្រាមហ្នឹង ហើយធ្វើដូចអត់ដែរដឹងអញទៅពាក់គេវាន់កដូចគ្នាហ្នឹង ឯងណាពេលអញមានបានណាអញនាំតែស៊ីចាយកំងស៊ីសិតតែគ្រឿងសមុទ្រអញដើរឲ្យចេញលុយមួយរៀលអត់បើអញខ្វះកាត់បាក់ដៃប៉ុណ្ណឹងអញខ្ចីលុយតែ200គ្មានទេ ហឹមចុះឯងណែនាំអញទៅតាហើយថាបើមិនស៊ីដូចការមើងងាយឯងចុះអញស៊ីអញផឹកទៅ តែវានឹកឃើញពួកម៉ាក់ពេលពិបាកចឹងផង ហឹមចុះអញអត់អញទៅខ្វេះពីណាឲ្យ តែមានទេ200ស្អា អេបាក់លឿនម៉េចតិចបាក់ដៃមួយចំហៀងទៀតបានអីមកគេអា អឺណាគេ ខ្ញុំបង អូចុះបែចូលមក មកលេងបាយហ្នឹង មកមកមកកុំលេងមក បាយអត់ទៅណា អឺបបងតាណាបាត់ផ្ទះចាក់សោបាត់ហើយរកបងឃើញមិនអាបាក់ដៃបាក់អីហ្នឹងលឺសូ មានអីទេបងអើយ ណាសំណាងហើយបាក់ដៃយកឯងបើត្រូវក្បាលត្រូវអីទៅជាលេលើទៀតទៅចប់ហ่าអើយអញ្ចឹងហើយលេលើទៀតហ่า ចឹងហើយលេលើមក ទេបងចង់និយាយថាអូនឯងមិនទាន់មានប្តីមានអីចឹងហើយវាមានបញ្ហាហួសក្បាលទៀតអត់មានអាណាយកធ្វើប្រពន្ធប្រោយ គេមិនយកស្រាប់ហើយហ្នឹងអាប្អូនបាក់ដៃប៉ុណ្ណឹងហើយនៅមាននិយាយកំប្លែងទៀតណា ឯជាតិមុនឯពួកអ្នកអីគេគេហៅ Formula 1មិនមែនបានឃើញឯមូម៉ូតូគាត់សាហាវសាហាវមែនអញប្រាប់ប្រហែលដងថាជាមួយដួលដួលដួលស្អែកឡើងវាដួលមែន ខ្ញុំមូម៉ូតូឲ្យលឿនហ្នឹងឲ្យឈ្នះចោលកុំឲ្យចោលវាប្លន់ អូជាយប់ឡើងស្ងាត់ជាលឿនលឿនណាអើឥឡូវរួចពីចោលមកដួលបាក់ដៃអញ្ចឹងមិនដែរមួយណាចំណេញជាង អញចង់ឲ្យនឹងបឌឺប្អូនទៀតណា ហើយមកទៅអី ខ្ញុំថាមកនឹងរកឆក់លុយបែង200ហ្នឹងណា ចប់អើយអញអារឿងឆក់ឆក់ហ្នឹងអញនិយាយរួចអញខ្ជិលអកកទៅស្គាល់គ្នាមកអត់ខ្វះលុយខ្វះអីមកស៊ីចុកផ្ទះបងបងមានមីគេចប់បងមានបាយដាំអាស៊ីមានពងទាពងមាន់ជៀនស៊ីទៅបើថារឿងឲ្យចេញលុយបងអត់ខ្ជិលអញខ្ជិលឆ្លោះគ្នាអញខ្ជិលហត់ណា មីឲ្យបាយហ្នឹងយកទៅប៉ែតកើតចុះឲ្យលុយឲ្យប៉ែតទៅប៉ែតប៉ែតណា អូយមិនប្រមាណទេបាក់ដៃប៉ុណ្ណឹងអញឃើញគេបាក់កគេមិនតែល្អផង តបាក់កងមកបាត់ទេបានអីលូបងអឺអញថាញងឯងដឹងអត់ចិត្តដាច់មួយអញហ្មងយកលុយមកអញខ្ចីមែនប្រែន អារាប់អានគ្នាមានអីមានការអីជួយគ្នាចឹងទៅ អញថាឯងចិត្តអត់ដាច់មួយអញចិត្តដាច់មួយអញមែន អើយអញចិត្តដាច់ពីឯងម៉េចបើឯងលេងខឹងអញមួលមកឡើងចង់ប្រហោះ នេះពួកបាក់គ្នាតាំងរៀនវិទ្យាល័យមួយគ្នាល្មមមកតែប៉ុណ្ណឹងឲ្យផ្សេងទៅបាញ់ បាញ់វាទៅខ្ចីខ្ញុំហើយខ្ញុំវាអត់មាន 200សិនហ្នឹង ដល់ពេលវាខឹងខ្ញុំអត់មែនវាខឹងវាមួលមកហើយខ្ញុំតាមមើលវាមកហ្នឹងមែនមកទាំង តែឥឡូវបានវិចលុយមកឲ្យឯងហើយទៅឲ្យ QR code ឬក៏មិនលុយសុទ្ធ អត់ទេមែនចិត្តមិនដាច់មកឲ្យវាខ្ចីណា ចាំមកទៅអី ចង់មកមានយោបល់ឲ្យវា យោបល់អីគេ អញមានគំនិតមានយោបល់ចង់និយាយថាចេះអញអត់មានលុយទេហើយបាហើយខ្ចីប្រែកហ្នឹងមិនចោះ ខ្ចីហើយ អត់មានទេមានបាយហើយមីឆុង ធ្វើម៉េចមិនប្រកាសថាផ្ទះធំមានលុយណាជួនកាលមានប្រហោងក្នុងនោះ ថាណាគេ ញ៉ខ្ញុំថាចោលណាមានយកទៅ មែន ណែចប់ណែបើឯងត្រូវការលុយបន្ទាន់បន្ទាន់អញ្ចឹងណានេះហើយអេ Telegram ទៅលេខនេះ បែកបានមក ស្កែននៅស្កែននៅស្រាប់គាត់អ្នកស្គាល់ហើយព្រោះបងប្អូនគាត់ចដូនមួយគាត់អីហ្នឹង ឥឡូវខ្ញុំស្កែន អានៅត្រូវជាសាច់ឈាមបងប្អូនអ្នកស្គាល់ហ៎ អត់ហងអត់តែស្គាល់ហង ថាណាវិញ គេខ្ចីគេដាក់ខ្ចី អាណែកុំអាហើយវាទៅពាក់ព័ន្ធអាកម្ចីស្អីញ៉ៃញ៉ៃឯង បែកបិទមាត់ឲ្យនៅឲ្យស្ងៀមបើមិនឲ្យខ្ចីទៅបិទប្រវេ បើមិនជួយចុកជួយចៅទេកុំយកជើងរាទឹក ចាំតែមើល គេ ទៅ តគេបាក់ សួស្ដីបងបងខ្ញុំចង់កម្ចីលុយបង200ដុល្លារបង គេឆាតមកវិញ លឿនមែនហ៎ លឿនណាស់ក្រុមហ្នឹង លេម ចាបងសម្រាប់បងខ្ចី200ដុល្លារគឺលក្ខខណ្ឌងាយៗទេបងណាមិនបាច់ត្រូវការវីដេអូឬក៏អីទេគឺសុំតែបងថតរូបមកស្លឹកមកឲ្យផ្ញើមកកាន់យើងខ្ញុំនឹងរៀបចំជូនបងតែម្ដង ឃើញទេ គាត់ឆ្លើយមកគាត់វយទៅភ្លាមនឹងឆ្លើយភ្លាមផ្លែតមកហ្មង មកប្រែតែស្ងៀម អឺអាហើយថតតាណា ហើយគេ អញផ្ទះបកាច់ដល់លុបរូបអញចេញគួតឈួតចឹងចលែងវាខ្ចីស្រីឲ្យផ្ញើរូបអញប្រុស អេបែកទៅច្រាក់ក្រោម អត់ទេ ផ្ញើ កុំមកពាក់ព័ន្ធជាមួយអញអញខំឲ្យញោមឲ្យវាថត ចង់និយាយថាពេលអីបើសិនជាអត់មានលុយឲ្យគ្នាខ្ចីគាត់គ្នាខ្ចីរោគសោះណា អេកុំមកលេងសើចដល់ពេលអាសងងាប់អញ គេក៏ចិត្តមិនបានសុំបីតែលុយប៉ុណ្ណឹង មកខ្ញុំធ្វើមិន អត់ទេអត់ទេរូបអញគេផុសមកកណោអញឃើញទេអញពាក់ តែ ទេ ហ្នឹង ថៃនឹងខ្ចីលុយខ្លួនវាបណ្ដាថតរូបគេថតរូបខ្លួនឯង មិនចុះមកជួយគាត់ដាក់រូបទៅពីរនាក់ហ្នឹងបាន រូបឯងមិន ចូលទៅថតនៅបន្ទប់ទឹកខ្លួនឯង រូបអញគេផុសពេញណាជិល ចាំបន្តិចបងគាត់ដាក់រូបឲ្យសោះ លុយវាមកពាក់ព័ន្ធជាមួយគេ អូយអញអញបាក់ គាត់ឲ្យគ្នាថតហ្នឹងចាំបាច់ដេញគ្នាទៅបន្ទប់ទឹក តែខ្លាចវាអៀនយើងណាមិនយ៉ាង មកចេះ គេ ថតឲ្យផ្ញើគេហើយបងអើយបងខ្ញុំថតឲ្យឯងផ្ញើទៅឲ្យនេះចូលអស់កូនខ្ញុំឲ្យបងជួយបាញ់លឿនខ្ញុំផង គេឆ្លើយនោះគេឆ្លើយនោះលេមើល បងឲ្យបងខ្ញុំសូមឲ្យបងឯងជួយថតមកចំហខ្លួនមកបងឲ្យជាប់មុខមកបងបងឯងថតត្រឹមកអញ្ចឹងពួកខ្ញុំយកអត់បានទេបង នេះទៅថតរូបឲ្យគេធ្វើក ថតទាំងជាប់ទាំងមុខទៅបានគេស្គាល់ថាយើងអ្នកណា ថតធ្វើកគេស្មាអាបៃ មួយ200សោះក៏ថតតែមិនឃើញមុខ អាឥឡូវឃើញគេអត់យកអត់ចុះ ថតដល់នេះក៏បានដែរ អើយអញអញ អូយអាថតប៉ុណ្្នឹងហើយនៅមកពិបាកទៀតអត់យកទៀតអត់មិនមើលមើលមិនទៀត អើយបើថាជ្រុលហើយឲ្យគេថតទាំងអស់ឲ្យគេមើលតែវាគ្មានតែស្អីទេឲ្យយើងសងគេវិញ ចូលខ្ញុំថតឲ្យតា ចេញមកខុសតំណងដែរហ្នឹងថតធ្វើកឲ្យគេ បងអើយបងនេះខ្ញុំថតហើយហើយបើជួយបាញ់លុយខ្ញុំផងខ្ញុំបញ្ញាប់ នោះឆ្លើយ អធិស្ឋានបងបងឯងថតយកដៃបានមកតដែរអញ្ចឹងណាពួកខ្ញុំណាឲ្យលុយបងឯងអត់ការទេបងពួកមិនដឹងមុខបងឯងមិនផង ហើយបាំងមុខធ្វើអី អញឆ្ងល់ដែរមកពីផ្ញើរូបឲ្យគេ អញថត ឯងធ្វើអញ្ចឹងគេដឹងមុខឯងអ្នកណាគេជាអ្នកណី បង ឯងមិនឃើញតាមភ្នែកហ្នឹង មួយ200សោះបងថតអត់មិនចុះ អា យ៉ាងណា ចុះកាមកខ្ញុំឯងថតអត់មិនចុះ កុំចេះរឿងអញ ថតក៏បានដែរ ឲ្យវាចង់មកយើងខ្ញុំក៏ចង់មកទៅអីតើចង់យកអាឲ្យវាចង់ត្មងទៅអានឹងមកចង់បានលុយគេទៅហើយវយគេមើល បងអើយបងមានរូបខ្ញុំហ่ะ ហើយវយប្រាប់ផងថាលេងបិទលេងបាំងអីបងផ្ញើលុយស្រួល ខ្ញុំលែងបិទមុខហើយផ្ញើលុយខ្ញុំមកខ្ញុំបញ្ញាប់បងតបទៀត ឆ្លើយលឿនណា អធិស្ឋានបងខាងខ្ញុំណាត្រូវការរូបសម័យខ្លួនផ្ទាល់ហ៎បងអត់ត្រូវការរូបកាត់តរូប AI និងរូបតុក្កតាទេបង បុកតតានេះ រូបហ្នឹងរូបមនុស្សគ្មានរូប AI គ្មានរូបកាត់តគ្មានរូបតុក្កតាណាទេរូបអញមិនលុយហ្នឹងឯងអញខ្ចីអត់មានលុយអញខ្ចីអត់ហ៎ក៏សាំញ៉ាំច្រើនណាស់លុយ200ហ្នឹងបើថាមិនកើតទេប្លុកអញចោល ឲ្យគេប្លុកវិញឯងប្លុកឯងផ្ញើរូបឲ្យគេមិញហើយហ្នឹងតែប្លុកគេចោលទៅលុយណា ដល់លេចចោលអស់ បោកឲ្យខ្ចីមកបោកឲ្យខ្ចីមកលុបចោលលុប បើអញ្ចឹងតែមកយូរស្រួល តែ បាត់ ពាក់ព័ន្ធគេយករូបឯងទៅបង្ហោះអញញ៉ៃកាត់តអញញ៉ៃហ្នឹង បើថតឲ្យគេអស់ហើយបាន ខ្ញុំ ធ្វើនិយាយ ប៉ុណ្ណាប្រាប់ថាកុំឲ្យពាក់ព័ន្ធអញ្ចឹងអញ្ចឹង ចុះបើឃើញគ្នាត មានរឿងអីលឺស្រែកឡូឡាឡូឡានេះ នេះឡូឡានេះដល់ឯងមើលរឿងនេះបងខ្ញុំទៅឲ្យលេខខ្ចីលុយឯណាថតរូបថតអីឲ្យគេមើល200ហើយថតមុខឲ្យមើលឲ្យអត់ឲ្យខ្ចីទៀតគេថារូបអាចង់នៅតុក្កតា តែខ្ចីពួកអនឡាញតាម page តាម អត់ទេ Facebook គាត់ថាគាត់ស្គាល់លេខតាមណានោះ អូយណែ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  ដឹងតាមគេដែរហ្នឹង បងអូនខ្ញុំនេះអាចដូនមួយនេះវាទំតែមានរឿងនេះអារឿងតលុយហើយចេះតែរកខ្ចីអ្នកដែលគ្មានប្រភពគ្មានអីតាម Facebook តាមអនឡាញហ្នឹងណាខ្ចីគេតែ300ឯណាឥឡូវសងគេជាង2000អត់ទាន់អស់ទេនៅជពាក់គេ300ទៀត សំណាងហើយចុះ ខ្ញុំប្រាប់ទេណាអាចប់ឯងសំណាងហើយខ្ចី300ហ្នឹងហើយជួនកាលគេកាត់សេវាស្អីរដ្ឋបាលណាសេចមាត់គេនិយាយហ្នឹងជួនកាលនៅសល់តែ150ទេហើយត្រូវបង់កាយគេមួយថ្ងៃ30រៀលអាបងខ្ញុំវាខ្ចីនោះបាទ300មួយថ្ងៃលេងបង់កាយគេ30រៀលហើយដល់ពេលវាមិនបង់ឡើងដល់60ឥឡូវ300ហ្នឹងជាងមកប្រហែលជិត2000នោះសងគេ តែកុំពាក់ព័ន្ធញ៉ៃញ៉ៃបងខ្ញុំក៏ចឹងដែរគាត់ថាគាត់គ្មានចេតនាចឹងដែរណាហើយបងខ្ញុំឯងបើទ្រព្យខ្ចីកុំញ៉ៃញ៉ៃហើយនេះអាញាធរក៏គេណែនាំណាកុំឲ្យសងអាកម្ចីញ៉ៃញ៉ៃចឹងហ្នឹងហើយ កុំនេះយើងតលអីយើងអាចដោះដូរទ្រព្យសម្បត្តិរបស់យើងរកបងប្អូនរក មកអ្នកស្គាល់ទៅតែបងឲ្យខ្ចីមកទៅគ្នាទៅបាក់ដៃនោះគ្នាយកលុយលេងលបាយអី អូយបាក់ដៃបាក់អីចឹងណា អញកោតមកមុខគ្នាស្អាតប៉ុណ្ណឹងតែគ្នាអីអាយ មើល អញហើយនេះឃើញទេខ្ញុំជួយបានចប់មួយមិញគឺបានខ្ញុំថារាំងវាកុំឲ្យវាលងខ្លួនកុំឲ្យវាផុងខ្លួនណាកុំអីអាណិតប្អូននឹងវាមិនទៅ ថាទៅបងខុសដែរហ្នឹងបងវាធ្លាប់ផុងខ្លួនហ្នឹងអាហ្នឹង អញ្ចឹងណែនាំគេទៅអីទៀត ប៉ុន្តែឃើញគ្នាតល់បាក់ចេះភ្លេចខ្លួន គាត់ថា200ថតលេខថតកោគ្នាថតមុខគ្នាទៅតាមរូប AI កាច់យក នេះធ្វើអូនឯងធ្វើអីគេ នេះខ្ញុំពងកំងអីវ៉ាន់ពីចិនតាមអេបយ៉ាងសៀបប្រឆេះនេះគេញ៉ាអក្សរខ្មែរទាំងអស់ស្រួលមើលទេ ជួតា ហើយខ្ញុំចង់ប្រាប់ចេះបងខ្ញុំឯងកំងអីវ៉ាន់តាមអេបយ៉ាងសៀបប្រឆេះទៅ download មួយទៅប្រើទៅដោយសារអីឥឡូវនេះយ៉ាងសៀបប្រឆេះគឺគេសហការផ្ទាល់ជាមួយនឹងថៅប៉ៅណា Tmall 1688ណា ហើយ app នេះគឺជា app របស់កូនខ្មែររបស់យើងយ៉ាងសៀបឆេហ្នឹងណាអាចទិញទំនិញបានរាប់លានមុខពីថៅប៉ៅពី Tmall ណាពី1688ហើយទាំងទំនិញរាយទាំងទំនិញបោះដុំផ្ទាល់គឺមានទាំងអស់ខ្ញុំអាចចង់រកស៊ីទិញអីវ៉ាន់បោះដុំពីចិនពីអីមកក៏បានដែរងាយស្រួលទិញបាច់ចេះបាច់ចេះភាសាចិនទេបាច់ចេះបាច់មានលុយចិនទេឃើញទេវាលក់អក្សរខ្មែរយើងនៅនឹងទាំងអស់ឃើញអត់ស្រួលណាស់ ម្យ៉ាងតា ហ្នឹងហើយតម្លៃដឹកជញ្ជូនគឺថាធូរថ្លៃទៀតរយៈពេលដឹកជញ្ជូនហ្នឹងគឺថាលឿនរហ័សណាស់ហើយសុវត្ថិភាពលើទំនិញរបស់យើងហើយក៏គេមានក្រុមការងារជួយ support ដែររាល់បញ្ហាផ្សេងផ្សេងដូចថាយឺតចាវឬក៏ទំនិញរបស់យើងខូចខាតគេមានក្រុមការងារគេជួយសម្រួលណាអញ្ចឹងខ្ញុំឲ្យ download មួយទៅណានេះជា ចាំមកយកទូរស័ព្ទ យ៉ាងសៀបឆេះសំខាន់ណា download ឲ្យចុះឈ្មោះឥឡូវនឹងភ្លាមនឹងទទួលបានកប៉ុង50ដុល្លារភ្លាមទៀត មែន ហ្នឹង អូទៅយកទូរស័ព្ទ down ហ្នឹងហើយចាប់ download មួយណាOK OK។